តាមព័ត៌មាននៅក្នុងប្រទេសដំបូងគឺថាប្រទេសអាល្លឺម៉ង់បានប្រាជ្ញាឧបត្ថម្ភគាំទ្រជួយដល់រាជរដ្ឋាភិបាលកម្ពុជាតាមរយៈការកែលម្អគុណភាពសេវាសុខាភិបាលដែលប្រកបដោយសមធម៌ជូនទៅដល់ប្រជាជនក្រីក្រនិងងាយរងគ្រោះការផ្តល់មូលនិធិសមធម៌សុខភាពការកែលម្អគុណភាពនៃកន្លែងថែទាំសុខភាពសាធារណៈសមភាព gender ជាពិសេសគឺប្រកបទៅដោយបរិយាបន្នសង្គមអាចារ្យ Stephen Maserer អាចារ្យរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ប្រចាំនៅព្រះរាជាណាចក្រកម្ពុជាបានលើកឡើងនៅក្នុងជំនួបពិភាក្សាការងារនិងសម្ដែងការគូសមជាមួយនឹងអាចារ្យអគ្គបណ្ឌិតសភាចារអូនពាន់មនីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅថ្ងៃទី2វិច្ឆិកា2022ថាទំនាក់ទំនងមិត្តភាពរវាងប្រទេសទាំងពីរកំពុងមានភាពរឹងមាំនិងស៊ីជម្រៅហើយប្រទេសអាល្លឺម៉ង់នៅបន្តគាំទ្រដល់កិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរបស់កម្ពុជាពិសេសបានវិនិច្ឆ័យខ្ពស់ចំពោះរាជរដ្ឋាភិបាលកម្ពុជាដែលសម្រេចបានលទ្ធផលល្អប្រសើរក្នុងការទប់ស្កាត់ការឆ្លងរាលដាល COVID-19 និងបើកដំណើរការសេដ្ឋកិច្ចពេញលេញឡើងវិញយ៉ាងឆាប់រហ័សជុំវិញបញ្ហានេះរដ្ឋាភិបាលរបស់អាល្លឺម៉ង់នៅបន្តជួយឧបត្ថម្ភគាំទ្រដល់រាជរដ្ឋាភិបាលកម្ពុជាក្នុងការកែលម្អគុណភាពវិស័យអន្តរជាតិមួយចំនួននិងការផ្តល់មូលនិធិសមធម៌សុខភាពការកែលម្អគុណភាពនៃកន្លែងថែទាំសុខភាពសាធារណៈជាដើមនៅក្នុងជំនួបនេះអាចារ្យអគ្គមន្ត្រីសភាចារឧបនាយករដ្ឋមន្ត្រីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះរដ្ឋាភិបាលនៃសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ប្រជាជនអាល្លឺម៉ង់ក្នុងការគាំទ្រនិងចូលរួមចំណែកដល់ការអភិវឌ្ឍប្រទេសកម្ពុជាក្នុងរយៈពេលកន្លងមកនេះក្នុងនាមជាដៃគូអភិវឌ្ឍដ៏មានសារៈសំខាន់មួយសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់បានដើរតួនាទីយ៉ាងសំខាន់ក្នុងការផ្តល់ហិរញ្ញប្បទានអភិវឌ្ឍផ្លូវការដល់កម្ពុជាព្រមទាំងជំនួយបច្ចេកទេសហិរញ្ញប្បទានឥតសំណងនិងឥណទានសម្បទានដែលឆ្លើយតបទៅនឹងតម្រូវការអភិវឌ្ឍរបស់កម្ពុជាជាស្ដែងថ្មីៗនេះអាល្លឺម៉ង់តាមរយៈធនាគារអភិវឌ្ឍ KfW បានផ្តល់ហិរញ្ញប្បទានឥតសំណងចំនួន16លានអឺរ៉ូជាសហហិរញ្ញប្បទានជាមួយនឹង WB កយការនិង DFAT តាមរយៈ Multi Donor Trust Fund សម្រាប់ការអនុវត្តគម្រោងលើកកម្ពស់គុណភាពនិងសមត្ថសុខាភិបាលនៅក្នុងដំណាក់កាលទី3គម្រោងនេះបានឆ្លើយតបទៅនឹងសេចក្តីត្រូវការជាអតិភិបនៅក្នុងវិស័យសុខាភិបាលពលគឺបានលើកកម្ពស់គុណភាពប្រសិទ្ធភាពនិងសមត្ថភាពនៃសុខភាពរបស់ប្រជាជនតាមរយៈការបន្តចូលរួមជំរុញការអនុវត្តដែលរួមមានផែនការយុទ្ធសាស្ត្រសុខាភិបាលក្របខ័ណ្ឌយុទ្ធសាស្ត្រនិងកម្មវិធីស្តារនិងជំរុញកំណើនសេដ្ឋកិច្ចកម្ពុជាក្នុងការរស់នៅជាមួយនឹង COVID-19 តាមកន្លងប្រក្រតីភាពថ្មីឆ្នាំ 2021-2023 អាចារ្យអគ្គមន្ត្រីសភាជាអូនពាន់មនីរតឧបនាយករដ្ឋមន្ត្រីបានគូបញ្ជាក់បន្ថែមថានាយរយៈពេល2ឆ្នាំចុងក្រោយនេះវិបត្តិ COVID-19 បានបង្កនូវផលអវិជ្ជមានជាច្រើនដល់សុខភាពសាធារណៈនិងសកម្មភាពសង្គមសេដ្ឋកិច្ចរបស់កម្ពុជាដែលជាបទពិសោធន៍សំខាន់សម្រាប់បន្តការកែទម្រង់របស់កម្ពុជាជាពុមុកកម្ពុជាបានដាក់ចេញនូវក្របខ័ណ្ឌយុទ្ធសាស្ត្រការវិធីស្តារនិងជំរុញកំណើនសេដ្ឋកិច្ចកម្ពុជាក្នុងការរស់នៅជាមួយនឹង COVID-19 តាមកន្លងប្រក្រតីភាពថ្មី 2021-2023 ដែលបំរុងស្តារនិងពង្រឹងសក្តានុពលនៃជន្ទល់កំណើនសេដ្ឋកិច្ចឲ្យរស់រវើកនិងត្រឡប់ទៅរកកំណើនប្រកបដោយចីរភាពនិងបរិយាបន្នកសាងភាពធន់រឹងមាំនៃសង្គមសេដ្ឋកិច្ចអន្តរឡំតាមអភិក្រមចំនួន3ការស្តារឡើងវិញការកែតម្រង់និងការកសាងភាពធន់ជាដើម។